អ្នកមានកម្ពុជារបស់ប្រទេសចិនលោកឆាវជៀនហួរដែលមានទ្រព្យសម្បត្តិប្រហែលជិត 6000 លានដុល្លារកាលពីប្រាំឆ្នាំមុននេះទំនងជាត្រូវបានគេចាប់ខ្លួនឲ្យសម្ងាត់នៅឯសណ្ឋាគារមួយនៅទីក្រុងហុងកុង ព័ត៌មានក្នុងស្រុកសង្ស័យថាការបាត់ខ្លួននេះជាទង្វើរបស់អាជ្ញាធរចិនតែរហូតមកដល់ពេលនេះមិនមានព័ត៌មានលម្អិតណាអាចបញ្ជាក់ពីការបាត់ខ្លួននេះឬកន្លែងរស់នៅបច្ចុប្បន្នរបស់មហាសិទ្ធិមួយរូបនេះបានឡើយបន្ទាប់ពីពេលនោះមករហូតមកដល់ខែកក្កដានេះទើបកាណាដាបានចេញព័ត៌មានជាផ្លូវការថាលោកមហាសិទ្ធិនេះកំពុងទទួលរងការចោទប្រកាន់ដោយតុលាការចិន សេចក្តីប្រកាសដាក់ចេញដោយតុលាការដំបូងនៅសៀងហៃកាលពីថ្ងៃសុក្រនេះបានបញ្ជាក់ថាលោកឆាវនិងក្រុមហ៊ុនវិនិយោគរបស់លោកត្រូវបានកាត់ទោសពីបទលួចយកប្រាក់បញ្ញាសាធារណៈបទរំលោភលើទំនុកចិត្តក្នុងការប្រើប្រាស់ទ្រព្យសម្បត្តិអ្នកបញ្ញានិងបទការប្រើប្រាស់មូលនិធិសាធារណៈដែលខុសច្បាប់យោងតាមសេចក្តីប្រកាសដដែលក្រុមហ៊ុនរបស់លោកឆាវក៏បានធ្វើការសូកប៉ាន់ខុសច្បាប់ដើម្បីរត់គេចពីការត្រួតពិនិត្យរបស់សមាជិកផងដែរទង
ប្រាក់ចំនួន 6 កន្លះលានយ៉ន ត្រូវ នឹង 95,000 ដុល្លារ ផងដែរ លើពីនេះ ក្រុមហ៊ុន របស់ លោក ត្រូវ បាន ផាកពិន័យ ជា ទឹកប្រាក់ រហូត ដល់ ជាង 8,000 លាន ដុល្លារ អាមេរិក ឯណោះ សេចក្តី ថ្លែងការណ៍ របស់ តុលាការ បាន បញ្ជាក់ បន្ថែម ថា លោក ឆាវ និង ក្រុមហ៊ុន របស់ លោក បាន សារភាព ព្រម ទទួល កំហុស ទាំង អស់ ហើយ បាន ចូល រួម សហការ ជាមួយ អាជ្ញា ធរ ក្នុង ការ ស្វែង រក មក វិញ នៅ អ្វី ដែល ក្រុមហ៊ុន លោក បាន យក ដោយ ខុស ច្បាប់ សូម បញ្ជាក់ ថា បើ តាម ច្បាប់ ចិន ដែល មាន ទទួល ស្គាល់ សញ្ជាតិ 2 តួ លោក ឆាវ បាន ទទួល សញ្ជាតិ កាណាដា មួយ ទៀត ក៏ ដោយ ក៏ លោក នៅ មិន អាច យក វា ធ្វើ ជា លេស ដើម្បី ទទួល បាន ការ ការពារ ពី ទូត កាណាដា នោះ ឡើយ ហើយ ការ ពី ដើម ខែ កក្កដា នេះ អ្នក ការ ទូត កាណាដា ត្រូវ បាន ហាម ឃាត់ ដោយ តុលាការ មិន ឲ្យ ចូល រួម សវនកម្ម របស់ លោក មហាសិទ្ធិ នេះ ទេ គួរកត់សម្គាល់ថាបន្ទាប់ពីមានការបាត់ខ្លួនរបស់លោកឆាវមក ទំនាក់ទំនងរវាងប្រទេសចិននិងកាណាដាត្រូវបាន ធ្លាក់ចុះជាលំដាប់ បង្កឲ្យមានការចាប់ខ្លួនប្រធានផ្នែកហិរញ្ញវត្ថុរបស់ក្រុមហ៊ុនទូកគមនាគមន៍ចិន Huawei នៅកាណាដាតាមសំណើរបស់អាមេរិក ឆ្លើយតបនឹងការចាប់ខ្លួនប្រធានផ្នែកហិរញ្ញវត្ថុនេះ ទីក្រុងប៉េកាំងបានឃាត់ខ្លួនជនជាតិកាណាដា 2 នាក់នៅក្នុងប្រទេសចិន ហើយបានបង្កើនគម្លាតការនាំចេញកសិផលរបស់កាណាដាទៅប្រទេសរបស់ខ្លួន ចាប់តាំងពីពេលនោះមក នៅដើមឆ្នាំនេះ ទំនាក់ទំនងការទូតចិននិងកាណាដា ឃើញថាមានការប្រសើរឡើងជាលំដាប់ហើយ ដែលមានការលុបចោលនូវការហាមឃាត់លើការនាំចូលផលិតផលខ្លះពីកាណាដា Don't wanna sleep in, cause I got something to prove I gotta take what I hate and finally make a move I think of you and all the shit you don't do